រាល់ដំណើរមួយនឹងចាប់ផ្ដើមចេញពីក្តីសម័យពីក្តីសង្ឃឹមដែលធ្វើឲ្យយើងជឿថាអនាគតនឹងប្រសើរជាងមុន យើងមិនរងចាំការផ្លាស់ប្ដូរទេយើងចាប់ផ្ដើមវាដោយជំហានតូចៗ ការផ្លាស់ប្ដូរកើតឡើងនៅពេលយើងចូលរួមពេលយើងជួយគ្នានិងយកចិត្តទុកដាក់នៅអ្វីដែលយើងចែករំលែកជាមួយគ្នា យើងអាចមើលឃើញរឿងទាំងនេះនៅគ្រប់ទីកន្លែងក្នុងថ្នាក់រៀនដែលពោរពេញទៅដោយកម្លាំងចិត្តទឹកស្អាតដែលហូរទៅដល់សហគមន៍និងសកម្មភាពនានាដែលជួយដល់ភពផែនដីយើងនេះហើយជាវិធីដែលយើងអភិវឌ្ឍទៅមុខជាមួយគ្នា អនាគតដ៏រឹងមាំនេះកើតឡើងដោយសារការសហការគ្នាភ្ជាប់ជាមួយនឹងចំណេះដឹងភាពក្លាហាននិងការទទួលខុសត្រូវ ពីព្រោះសុបិនទាំងឡាយសុទ្ធតែមានតម្លៃការប្រឹងប្រែងនីមួយៗសុទ្ធតែមានន័យហើយរាល់ជំហានទៅមុខ សហភាពអឺរ៉ុបនៅទីនេះជាមួយអ្នក